ធុតចិត្តណាស់ព្រះអើយស្ត្រីម្នាក់បានធ្វើម្ហូបរៀបរាល់ហើយស្រាប់តែរៀបចំបំរុងនឹងញ៉ាំបាយពេលដើរទៅមើលទើបដឹងថាបាយមិនទាន់លោតគឺភ្លេចចុចឆ្នាំងបាយនឹងឯងតើបងប្អូនឥឡូវនេះកុំឲ្យខាតពេលយូរសូមមកតាមដានវីដេអូនេះទាំងអស់គ្នាបងប្អូនថ្ងៃនេះដែរគឺមានមុខម្ហូបមួយសម្រាប់ចែករំលែកបងប្អូននៅថ្ងៃនេះគឺមានឈ្មោះថាត្រីសួរហើយសម្រាប់ត្រីសួរនេះដែរគឺងាយស្រួលធ្វើមែនទែនបងសម្រាប់ត្រីសួរមួយមុខនេះបងប្អូនអាចប្រើជាមួយនឹងត្រីផ្ទក់ត្រីឌៀបត្រីអីក៏បានដែរបងប្អូនដែលបងប្អូនគិតថាវាញ៉ាំទៅមានរសជាតិឆ្ងាញ់ហើយមិនសូវមានឆ្អឹងអញ្ចឹងតែសម្រាប់ខ្ញុំគឺប្រើជាមួយនឹងត្រីក្រហមបងប្អូនយើងមានត្រីក្រហមនឹងមួយក្បាលទៅលាងទឹកវាឲ្យស្អាតបន្ទាប់មកយើងជូតវាឲ្យស្ងួតបន្តិចទៅហើយយើងលាបជាមួយនឹងម្សៅបងប្អូនហើយម្សៅនេះដែរគឺខ្ញុំប្រើម្សៅឆាយើងត្រូវធ្វើការម៉ាស្សាត្រីនឹងជាមួយនឹងម្សៅឆារបស់យើងហើយម្សៅឆាហ្នឹងគឺយើងលាបតាមល្មមបានហើយបងប្អូនដើម្បីយើងទុកសាច់ត្រីយើងហ្នឹងលាបជាមួយនឹងម្សៅឆានឹងដដែលហ្នឹងប៉ុន្តែយើងត្រូវលាយជាមួយនឹងទឹកយកវាមកលាបជាមួយនឹងត្រីហ្នឹងបងប្អូនដើម្បីឲ្យយើងយកវាទៅបំពងទៅគឺថាវាស្រួយតែម្ដងបងប្អូននេះយើងធ្វើការលាបត្រីរបស់យើងហ្នឹងឲ្យសព្វសាច់ជាមួយនឹងម្សៅហ្នឹងទៅធ្វើការលាបវាចុះឡើងប្រែត្រឡប់ឲ្យសាច់ម្សៅនិងសាច់ត្រីហ្នឹងគឺវាបានខាំជាប់គ្នាអញ្ចឹងណាមុននឹងយើងយកទៅបំពងហើយសម្រាប់ត្រីនេះដែរគឺយើងប្រើខ្លាញ់បំពងរៀងច្រើនបន្តិចបងប្អូនហើយខ្លាញ់ហ្នឹងក៏តែក្តៅខ្លាំងចាំយើងដាក់ត្រីរបស់យើងឡើងស្រួយល្អហើយឥឡូវនេះត្រីរបស់យើងចាប់ផ្ដើមឡើងក្រៀមហើយយើងចាប់ផ្ដើមដួសវាទុកម្ល៉េះសិនបងប្អូនហើយបន្តមកទៀតយើងមកធ្វើទឹកស៊ុសរបស់យើងហើយសម្រាប់ទឹកស៊ុសរបស់យើងហ្នឹងគឺមានដូចជាខ្ទឹមក្រហមខ្ទឹមសនិងម្ទេសបងយើងធ្វើការរំលឹងខ្ទឹមក្រហមនិងខ្ទឹមសនិងម្ទេសរបស់យើងឲ្យឡើងឈ្ងុយបន្តិចទៅបន្ទាប់មកយើងចាប់ផ្ដើមដាក់ជាមួយនឹងទឹកត្រីប៊ីចេងម្សៅស៊ុបស្ករសនិងស្ករត្នោតបងប្អូនបើសិនជាយើងប្រើស្ករតាមមុខទេគឺវាទឹកត្រីរបស់យើងនឹងក៏រាងភ្លាវបន្តិចអញ្ចឹងយើងប្រើជាមួយនឹងស្ករត្នោតបន្ថែមបន្ទាប់ពីទឹកត្រីរបស់យើងនឹងបានឆ្អិនរួចរាល់ហើយកុំភ្លេចជាមួយនឹងស្លឹកខ្ទឹមបងប្អូនទឹកស៊ុបរបស់យើងបើសិនជាអត់មានស្លឹកខ្ទឹមទេគឺវាអត់ឆ្ងាញ់ទេបងប្អូនអញ្ចឹងត្រូវតែមានស្លឹកខ្ទឹមជាដាច់ខាតហើយឥឡូវនេះទឹកស៊ុបរបស់យើងនឹងគឺបានលាយរួចរាល់ហើយយើងចាប់ផ្ដើមយកវាមកស្រោចពីលើបងប្អូនកន្លែងនេះដែរគឺត្រូវមកហូបឆ្អិនហើយមិនតែទៅមើលបាយគឺបាយភ្លេចចុចឥឡូវនេះមុខម្ហូបត្រីសួររបស់យើងក៏បានរួចរាល់ហើយដែរហើយបន្លែរបស់យើងមានដូចជាសាឡាត់ស្រួយប៉េងប៉ោះហើយនិងស្ដៅបងប្អូនជាមួយស្ដៅគឺថាឆ្ងាញ់មែនទែនបងប្អូនតោះឥឡូវមកសាកភ្លក់ម្ហូបរបស់យើងទាំងអស់គ្នាបងប្អូន
ក៏ឆ្ងាញ់ដែរហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងបងប្អូនអរគុណច្រើនបាយបាយ